เอาแต่យើងនេះបាននៅធម៌4ប្រការទេណាព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងគឺសំបីបុគ្គលនឹងបានបាននៅទ្វីបទាំង4ក៏ដោយណានៅក្នុងបិដកអត្ថកថាលេខ24ព្រះអង្គទ្រង់ត្រាស់សម្ដែងពីបុគ្គលនឹងសំបីបាននៅទ្វីបទាំង4ហ្នឹងក៏ដោយស្ដេចចក្រណាទៀតណាឬក៏ថាទៅកម្មស្ថានសួគ៌អីក៏ដោយក៏ប៉ុន្តែមិនប្រសើរដោយបុគ្គលដែលបាននៅធម៌4ប្រការទេនឹងបាននៅសេចក្តីជ្រះថ្លាក្នុងព្រះសម្មាសម្ពុទ្ធជ្រះថ្លានៅក្នុងព្រះធម៌ជ្រះថ្លានៅក្នុងព្រះសង្ឃហើយជាអ្នកមាននៅសិលជាសិលមិនដាច់មិនធ្លុះមិនប្រព្រោះមិនប្រពាលហ្នឹងណាបាននៅធម៌4ប្រការនេះឯងគឺប្រសើរជាងបុគ្គលដែលបាននៅសម្បត្តិស្ដេចចក្រនៅក្នុងទ្វីបទាំង4ណាទេណាហ្នឹងគឺមិនប្រសើរជាងទេទៀតព្រោះអីអត្ថកថាព្រះអង្គសម្ដែងថាអ្នកនោះបានទៅកាន់ទេវលោកហើយក៏ដោយដល់ទៅពេលអស់បុណ្យនៅទេវលោកគង់ត្រឡប់មកកាន់នរកវិញគណៈខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធនិងព្រះធម៌ព្រមទាំងគណៈនៃព្រះសង្ឃជាទីពឹងទីរលឹកស្មើដោយជីវិតហើយនឹងសូមគោរពពុទ្ធបរិស័ទទាំងអស់បាទដោយសេចក្តីគោរពជ្រះថ្លាក្នុងការព្យាយាមក្នុងធម្មវិន័យរបស់ព្រះដ៏មានពភាជាឱកាសដែលយើងបានដោយក្រទេណានឹងហើយទាំងលំបាកទាំងក្រទាំងលំបាកហ្នឹងទាំងនឹងគឺមានន័យថាការត្រឡប់បានអត្តភាពជាមនុស្សនឹងជាការក្រនឹងហើយទាំងការចិញ្ចឹមជីវិតក៏ជាការលំបាកលំបាកនឹងឲ្យប្រព្រឹត្តទៅដោយសុចរិតទៅទៀតណាទាំងការប្រកាសសម្ដែងនៅព្រះសទ្ធម្មរបស់ព្រះសម្មាសម្ពុទ្ធក៏ជាការក្រហើយនឹងការកើតឡើងនៃព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធក៏ជាការក្រដូច្នេះយើងមើលសម្បត្តិក្រទាំងអស់នេះគឺយើងបានណាទៀតណាអត្តភាពជាមនុស្សមួយការចិញ្ចឹមជីវិតណាជួរិនណាព្យាយាមឲ្យបានប្រព្រឹត្តទៅនៅក្នុងសុចរិតលះបង់នៅចំនួនខុស5ប្រការនឹងការប្រកាសសម្ដែងនៅព្រះសទ្ធម្មរបស់ព្រះសម្មាសម្ពុទ្ធជាការក្រហ្នឹងក៏យើងបានដែរណាឥឡូវទោះបីជាព្រះដ៏មានពភាព្រះអង្គបរិនិព្វានទៅហើយក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងព្រះអនន្តហ្នឹងកុំឲ្យសម្គាល់ថាមានសាស្តាកន្លងហើយទៀតធម៌ណាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហើយហ្នឹងគឺតាំងនៅជាសាស្តាណាលោកគ្រូពេទ្យម៉ៅសុកទៀតនឹងដូច្នេះហើយបុគ្គលដែលជាអ្នកប្រាថ្នានៅប្រយោជន៍ហ្នឹងក៏បីព្យាយាមក្នុងព្រះសទ្ធម្មទៀតយើងសន្តានាមកដល់អរិយសច្ចធម៌ហ្នឹងទុក្ខអរិយសច្ចៈ1ទុក្ខសមុទយៈ
อริยสัจจะมวยทุกขานิโรธเทอริยสัจจะมวยในทุกขานิโรธที่กีมณีประเดปฏิอริยสัจจะมวยเตียนหนังในยังจำตุกใบถวยนกาจองจำในอริยสัจจะระบบเปรียดเมียนบุพเพนั้นพระองค์ซาเตียนปรูอะไรสัจจะสัมมานังอาจดังท่านิจตกนิจตกนั้นคืออุปาเตียนขันปรามนั่นหรือก็ท่าเชียติตกเฉรียตกเมรณะตกนั้นคืออัดเมนเนี่ยนาดังไงเดียวไอ้ทุกขะสมุทัยอะไรสัจจะนั้นก็อัดเมนเนี่ยดังไหนท่าตัณหานั้นแต่จะทำมาเจียบนอมสัตว์แต่การเตียดนั้นคือจะให้แต่นอมไปการตกนั้นอัดเมียนเนี่ยดังนั่นเองนะตอนแต่เปรียสมาสัมปทพระองค์ตรัสดังลางขนมโลกนั้นบานพระองค์ประกาศสำนัยแต่บานมนุษย์เทวดาบานตรัสดังตามพระองค์นั่งโดยชนะหายโอกาสนี่คือจีเลียประบอบเยอะนะขณะสมัยนั้นยังบานเรียบองหายเพื่อเนื้ออันตรายดอกกาตรัสดังรีไอขณะสมัยคือยังบานยังบานอัตภีบจีมโนเจเนี่ยดังในสุภีสัตมันโกมันทลองเจเนี่ยมีในสัตทีเตียงเปรียสทอมเปรียสมาสัมปทพระองค์ประกาศสำแดงจมพูมกหายนะก็ใบเพียเยี่ยมในขนมเปรสทอมนั้นคือยังในอะไรเมะเมียนสมาตัดไทยนั้นเอาสมรัตนะประดามต่างปีเมะได้เจโลกไกนังเตอนะการอบรมจำราในสตปทานจะการกำหนดดังในกายคือกำหนดดังในรูปนั้นคือจะตกขะอะไรสัจจะกำหนดดังในเวทนีพิจารณาโดยเวทนีขนมเวทนีพิจารณาโดยจัดขนมจัดนั้นพิจารณาโดยโทขนมโทนั้นกำหนดดังเนียมแล้วในขนมธรรมเมนุปัสสนาก็กำหนดดังเตียงเนียมดังรูปนั้นคือจะการกำหนดดังในตุกขะอริยสัจจะสมาติเถสัจจะเยียนนั้นจมราลายเจ็บร้อกระไดนังเตียนประจำไงนะกาเยืองซอนตเนซากระชาเตวินเตโมกนั้นคือพระประเตอร์ดำใบยางในอันตรีนั้นเอาจมราหลุดหลอดปิงบอริโบนะเมียนสัตทันตรีสัตตันตรีวิริยันตรีสัตตันตรีสมาทันตรีเตือนนะนั่นคือดาวในสิกระไดจมราเตือนนั้นเมียนไฮเดอเอาเยอะยังในอันตรีเตียงปรามนั้นเอาจมรากาสากชาเตวินเตโมกาสดับนั้นโดยเจกาสอยตึกสากชาโดยเจกาปูนกุลนั้นสมาร์ทมาไอสัตว์ไอในจุ่มวิญกุลนั้นจับใจเนี่ยออกtới đầm bầyเอาโกนเชอนั้นไปฉับทมเตียนรีหลุดหล่อละอ๋อจับสัตว์ละใจเตยจับเป็นบกเป็นเปียนใจใหญ่จังเตยเตียนมาสมถะวิปัสสนานั้นยังดอนเลยสิกระไดจมราให้เตียนไอ้น่ะก็เอาในนึกโตจัดถ้ายังเวมันบานระบอบไว้เอาเวจิตตีเป็นจัดในขนมโลกนี้ฮะก็เอานึกโตจัดไอ้ขนมโลกนี้ยังมันอาจบานเอาไว้สอบกรุบโมกเต้เตียนต่อแต่สลัดจักรปอดแต่มาดองเต้นั้นคือถ้าสมบัติขนมกำเนิดมนุษย์นั้นคือถ้าบริโภคเป็นเล้งตรมสลัดจักรปอดให้บนตรมเยอะนี้มันอาจบานในระบอบกรุบยานั้นเอาเป็นจัดไอ้นั้นกรุบเรื่องไอ้นั้นบานเตะแต่ตามให้ตามบนระเยิงบานมันเป็นโมปนเนาะสำคัญคือเอาแต่เยิงเนี่ยบานในโทบูนประกาเท่านั้นพระองค์ตรงตรัสสำแดงนั่นคือสมบัยบุคคลนั้นบาน
ban nơi thuyết tiếng buồn cả đôi nó không bày đỏ ta cả tha lên một hay buồn là bọn trung tra sầm đai vì bậc cô nó sum bày ban nơi thuyết tiếng buồn năng cả đôi là đặt trả nó thì nó là rưỡi có thà từ can sát than xuôi cả đôi có phần tay mình bỏ xa đôi bậc cô đại ban nơi thua buồnประกาศthì ban nơi sẽ cái đây là chỉ thà nông bểสมาสัมพุทธเจริญทลาในขนมบริโทเจริญทลาในขนมบริซองไอ้เจเนเมียนในเซลนะเจเซลมันดัดมันทะลุมันบุปรุมันบุปเปียนั่งนะบานในทัวบุญประกาศนี่ไอ้คือประสาเชียงบุกลได้บานในสมบัติสดัดจักในขนมทวิปเชียงบุญนั่นเองนะนั่นคือmìnhภาษาเชียงเตเตียนโปรไอทักษะแล้วพออมสำได้ถ้าเนี่ยนุบานแต่การเตวโลกให้กันแล้วเราจะเป็นออกบนเตวโลกกุ้งตลอดหมกกันรูปเลยนะแต่เนี่ยอะไรจะทราบว่าได้นะบานในทัวบูนประกาศนั้นนะสิ่งใดเจริญทลาขนมเปรสมาสัมปดมุ้ยสิ่งใดเจริญทลาในขนมเปรทัวมุ้ยสิ่งใดเจริญทลาในขนมเปรซองมุ้ยได้เจเนประกอบโดยเซลล์เจตีสลายเราบอกเปรอะไรเยอะเจเซลล์มันดัดมันทะลุมันบุปรุมันบุปเปียนั่นนะประกอบโดยทัวบูนยางนั่นนะคือถ้าไกลเลงเชียงเนี่ยบานทวิปเชียงบูนนั่งเตียนั่นโดยเฉพาะให้ยังเมื่อเตียนในขนมทัวได้พอองตรงตราสมได้เนี่ยยังบานสลับโมกจังเพื่อเอายังดังครูนนะค่ะบางส่วนเนี่ยพอองตรงตราสมได้โดยพอองตรงตราสมได้ท่านเนี่ยการบานทวิปเชียงบูนนั่นเลยจุ่มเป็นพนมเปรสมัยโอตระกระทวิปจมพูทวิปอมระโกเย็นหรือทวิปบเปะวิเตหะทวิปบูนนั้นนั่นเมื่อในทาจิตดัจักรบกรงทวิปอย่างบูนนั้นดมหนาตะการสถานสวยนั้นบานให้นั้นก็น้อยก็มันอาโยตเปรียบจมวยนั้นบุกโกลได้บานโทบูนนั่งเตนั่งเพราะจีเนี่ยเชื่อคลางน้องเปรสมาสัมพุทธน้องปะโทน้องปะซองจีเนี่ยเมียนเซลนี่ไอ้คือปะเปรตเตอรวยพอดจะสิ่งใดตกน้องอบายปะเปรตเตอดำใบสมรัตในเพียบเจียเปรียอรหันเจียบใครนาสรับเทอในตีบอมพอดในสิ่งใดตกนั่นเตียนนะโดยในการบานโทบูนประกาศนั่งเงาประสาเชียงกาบานคลิปจังบูนเตียนแต่อย่าเลยโทบูนประกาศนั่งพุทธบริษัทบานให้น่ะดาวปีโลกเกยนั่งเต๋อเตียนสิ่งใดเจริญทราน้องเปรสมาสัมพุทธน้องปะโทน้องปะซองให้เจเนี่ยมีนเซลนั้นน่ะมีเนื้ออะไรอย่าโถคือสิขาบดปรำนั่งปราศาเชียงกาบานเลยทวิปจังบูนน่ะบานเลยไอกระเรียน่ะเลอภายได้ไอ้น่ะดมนาตะการสถานสัวนั่งมันอาโยกหมกเปรียบจมูกนั่งบุกโกได้มีนโทบูนนั่งบานเตเราแต่ปวดบริษัทยังบานสดับปองโดยชนัยโมก็เพื่อไอ้เมียนเนอน่ะสิ่งใดสงบรมงอบปะบานเนอป่าเมาเจบานเนอไปเตะป่าสัตถินั่นกันท่าอัตเพียบเจียมนุษย์นั้นคือชีเลียประบอยเยิงเต็มนั่นโดยชนัยให้คือท่าไตรเรศาเต็มนะไตรเรศาปวดบริษัทเยอะนั่งไตรเรศาบูนนั่งสัตเทียนั่นคือไตรเรศาเซลนั่นไอ้คือไตรเรศาน่ะเรศาครูนนะเรศาครูนนั่นคือจะเรศาในสัตเทียนั่นเรศาในเซลนั่นไอ้ปเปรตเตอร์ในขนมเมตตาเจกรรมทานปเปรตเตอร์ในขนมสิกระไดอดทนโดยการใส่อบรมจมราในสตประทานบุญนั่งชัวทาเรศาครูนนั่งไอ้การบาเรศาครูนบานให้ก็ชัวทาเรศาเนี่ยดัตไตเรศาเนี่ยดัตไตก็ชัวทาเรศาครูน
ដោយការចម្រើននៅមេត្តាហើយស្ថិតនៅក្នុងខន្តិសេចក្តីអត់ធន់ហើយនឹងសោរចៈសេចក្តីស្ងប់ស្ងៀមអញ្ចឹងណាហេហ្នឹងក៏ឈ្មោះថារក្សាខ្លួនបានរបស់ដ៏ប្រសើរគឺសទ្ធាជ្រះថ្លាក្នុងព្រះរតនត្រ័យហ្នឹងហើយឥឡូវយើងបានហើយពុទ្ធបរិស័ទសบายចិត្តមានបាមកជាមានបៃតិហើយយើងមើលរបស់ហ្នឹងសំបីគ្រប់គ្រងទ្វីបទាំង4ហើយសំបីដំណើរទៅកាន់ស្ថានសួគ៌នៅតែមិនអាចប្រៀបបានណាដូច្នេះវាអត់មានរបស់ណាដែលត្រូវនៅល្អជាងនឹងទៀតដែលយើងត្រូវចង់បានអីទៀតទេណាយើងបានរបស់ដែលវាក្រៃលែងនឹងហើយរីករាយទៅតិចចិត្តណាមាននៅសេចក្តីអត់ធន់មានខន្តិនិងសោរចៈសេចក្តីស្ងប់ស្ងៀមមានមេត្តាដូច្នេះបុគ្គលនេះគឺឈ្មោះថារក្សាខ្លួនទេហ្នឹងហើយកាលណារក្សាខ្លួនបានហើយក៏ឈ្មោះថារក្សាអ្នកដទៃណាដោយការសែបអប់រំចម្រើននៅសតិប្បដ្ឋានមានមេត្តាមាននៅសេចក្តីអត់ធន់ហ្នឹងទេហ្នឹងដូច្នេះហើយត្រង់ហ្នឹងគឺដល់នៅសេចក្តីចម្រើនហើយពុទ្ធបរិស័ទយើងមាននៅសេចក្តីចម្រើនហ្នឹងហើយរស់នៅជាប្រកដីធ្វើទានអញ្ចឹងទៅធ្វើទានរក្សាសិលស្ដាប់ធម៌តាំងនៅក្នុងកម្មដ្ឋានពួនសំងំនៅក្នុងទីស្ងាត់អញ្ចឹងទៅណាស្ងប់ស្ងាត់រក្សាខ្លួនណាឲ្យខ្លួននឹងដល់នៅសេចក្តីចម្រើនអញ្ចឹងហើយចានីណាដូច្នេះហើយវាសบายចិត្តបានហើយទៅត្រេកអររីករាយសុខិនរក្សាខ្លួនជាប្រកដីអញ្ចឹងទៅណាមានមេត្តាមាននៅសេចក្តីអត់ធន់សែបនៅសតិប្បដ្ឋានពិចារណាកាយក្នុងកាយវេទនាក្នុងវេទនាចិត្តក្នុងចិត្តធ្វើទានព្រោះទាននឹងនាំមកនៅភោគៈសម្បត្តិតបគុណចិញ្ចឹមមេត្តាបិតាចឹងណាចាណាហ្នឹងដូច្នេះយើងមើលទៅរកជីវិតអីដែលថាឲ្យភ្លឺថ្លាជាងនឹងទៀតទេណាពុទ្ធបរិស័ទទៅរកជីវិតអីឲ្យភ្លឺថ្លាថ្លៃថ្លាណារហូតដល់អាចចេះសម្ដែងធម៌ព្រះអង្គទៀតបំពេញធម្មទានទៀតស្ដាប់ធម៌ទៀតបុណ្យសម្រេចដោយធម្មទេសនាហ្នឹងចេះធ្វើបានទៀតណាហើយស្ដាប់ធម៌ហ្នឹងបុណ្យសម្រេចដោយធម្មសវណៈហ្នឹងស្ដាប់បានទៀតហើយទៅរកអីដែលថាឲ្យរីករាយជ្រះថ្លាហើយអត់មានទោសទៀតណាបើសេចក្តីរីករាយនៅក្នុងកាមគុណអាហ្នឹងវាសบายរីករាយមែនតែប្រកបវាមានទោសច្រើនមានសេចក្តីទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនដល់តែពេលយើងមករីករាយនៅក្នុងធម្មវិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយពុទ្ធបរិស័ទចេះដឹងធម៌ទៅក៏នាំធម៌ព្រះអង្គធ្វើជាធម្មទានតាមឱកាសដែលអាចធ្វើបានបើមិនបានធ្វើទេក៏ស្ដាប់ទៅអ្នកស្ដាប់ហ្នឹងក៏សម្រេចបុណ្យអ្នកសម្ដែងធម៌ហ្នឹងក៏សម្រេចបុណ្យតាំងនៅក្នុងកម្មដ្ឋានហ្នឹងហើយចេះតែរស់រៀនបានចឹងទៅហើយយើងមើលពុទ្ធបរិស័ទទៅរកការរស់បែបណាដែលថាឲ្យភ្លឺថ្លាថ្លៃថ្លាសុខដុមរមនាជាងនឹងទៀតទេណាហ្នឹងដែលយើងបានមកចឹងទេណាហ្នឹងហើយប្រព្រឹត្តទៅដោយការចិញ្ចឹមជីវិតដោយសមាអាជីវៈចឹងទៅជាឧបាសកស្លូតបូតណាទុនភ្លុនស្លូតបូតមានវាចាពីរោះទុនភ្លុនស្លូតបូតមានវាចាពីរោះហ្នឹងទៅជាអ្នកធ្វើទានទៅដូច្នេះបុណ្យចម្រើនឡើងទាំងយប់ទាំងថ្ងៃត្រង់ហ្នឹងទៅហ្នឹងហើយណាហ្នឹងហើយអនវច្ចដ្ឋសុខដែលអត់មានទោសយើងមើលត្រេកអររីករាយហើយសบายចិត្តហើយស្រឡះចិត្តហើយដឹងដំណើរខ្លួនឯងជាដំណើរទៅកាន់ព្រះនិព្វានប្រព្រឹត្តទៅដើម្បីរលត់ទុក្ខទេហ្នឹង
โดยพระองค์ตรงตรัสแสดงนะเตะตรงเรื่องสตรีได้บ้านเพื่อบนตกนั่งนะบ้านเพื่อบนตกให้ใจจำเริญกรรมฐานจำเริญสติปัฏฐานนั่งเตียดให้มีนกัลยาณมิตรมีนมิตรละอนั่งเตียดนะกัลยาณมิตรนั้นคือเจ็บเมะพรหมจารียะเตียงมูลบ้านในกัลยาณมิตรนั้นคือเงี่ยจัดนะเงี่ยจัดมกโรกัลยาณมิตรนั่งไอ้นะแต่เพื่อเอาสิกระไดสระทลาเพื่อเอาสิกระไดเฉลี่ยทลานั้นจุ่มราอันละเตียนนังบานเดชาครูนะบุคคลได้มีในกัลยาณมิตรนั้นอาจจะเดชาครูบ้านเตียนปัจนังบ้านให้น่าพิเยียมแต่ในขนมกรรมฐานระบอบปองเตียนยุบเตียนไงเตียนนั่งโดยเฉพาะบนนั้นคือไกลเลยเนี่ยโดยปองตรงตรัสได้น้องใบดอกทากทาเลยมาไผ่ใบตุ่มปัวมาโรยดอกพี่มีแต่ครีมเนี่ยบานเฟือบนตกไหมมันเดียวพิโคเตียงหลายสถานปรามยางนี้ได้มีตัวครีมเฟือบนแต่งบานโดยเงยสถานปรามยางเกลือไว้คล้ายคือมีตัวครีมตั้งจัดหาសូមឲ្យអាត្មាអញកើតក្នុងត្រកូលដ៏សមគួរមនាលភិក្ខុទាំងឡាយនេះឯងជាស្ថានទី1ដែលមេត្តាក្រៀមធ្វើបុណ្យតែងបានដោយងាយបានកើតនៅក្នុងត្រកូលសមគួរមេត្តាក្រៀមនឹងត្រូវធ្វើបុណ្យទៅគឺបានស្ថានទី1គឺកើតនៅក្នុងត្រកូលដែលសមគួរមេត្តាក្រៀមតាំងចិត្តថាលោកអាត្មាអញកើតក្នុងត្រកូលដ៏សមគួរហើយសូមឲ្យទៅកាន់ត្រកូលសមគួរមនាលភិក្ខុទាំងឡាយនេះឯងជាស្ថានទី2ដែលមេត្តាក្រៀមធ្វើបុណ្យតែងបានដោយងាយកើតក្នុងត្រកូលដ៏សមគួរហើយទៅកាន់ត្រកូលដ៏សមគួរត្រកូលស្មើគ្នាអញ្ចឹងណាមេត្តាក្រៀមតាំងចិត្តថាលោកអាត្មាអញកើតក្នុងត្រកូលដ៏សមគួរទៅកាន់តកូលដ៏សមគួរហើយសូមកុំឲ្យមានស្រីរួមប្តីនៅគ្រប់គ្រងផ្ទះឡើយមនាភិក្ខុទាំងឡាយនេះឯងជាស្ថានទី3ដែលមេត្តាក្រៀមធ្វើបុណ្យណាតែងបានដោយងាយណាមានន័យថាកុំឲ្យមានស្ត្រីរួមប្តីនៅគ្រប់គ្រងផ្ទះណាគឺថាផ្ទះមួយហ្នឹងមានតែប្តីមួយប្រពន្ធមួយអត់មានប្តីមួយប្រពន្ធ3 4អីចឹងទៅនៅក្នុងផ្ទះហ្នឹងហ្នឹងគឺមេត្តាក្រៀមធ្វើបុណ្យទុកហ្នឹងគឺតែងបានស្ថានហ្នឹងឯងទី3ហ្នឹងមេត្តាក្រៀមតាំងចិត្តថាលោកអាត្មាអញកើតក្នុងត្រកូលដ៏សមគួរទៅកាន់ត្រកូលដ៏សមគួរមិនមានស្រីរួមប្តីនៅគ្រប់គ្រងផ្ទះហើយសូមឲ្យមានកូនមនាលភិក្ខុទាំងឡាយនេះឯងជាស្ថានទី4ដែលមេត្តាក្រៀមធ្វើបុណ្យតែងបានដោយងាយណាទី4ហ្នឹងសូមឲ្យមានបុត្រហ្នឹងហើយមេត្តាក្រៀមតាំងចិត្តថាលោកអាត្មាអញកើតក្នុងត្រកូលដ៏សមគួរទៅកាន់ត្រកូលដ៏សមគួរមិនមានស្ត្រីរួមប្តីនៅគ្រប់គ្រងផ្ទះជាស្ត្រីមានកូនហើយសូមឲ្យគ្របសង្កត់ប្តីបានណាមនាលភិក្ខុទាំងឡាយនេះឯងជាស្ថានទី5ដែលមេត្តាក្រៀមធ្វើបុណ្យតែងបានដោយងាយមនាលភិក្ខុទាំងឡាយស្ថាន5យ៉ាងនេះឯងដែលមេត្តាក្រៀមធ្វើបុណ្យតែងបានដោយងាយទី5ហ្នឹងមេត្តាក្រៀមបែបចូលចិត្តគ្របសង្កត់ប្តីបានហ្នឹងណាប្តីអត់ហ៊ានជាមួយណាអាហ្នឹងគឺតើតែមានបុណ្យណាមែនតែចាក់អីឲ្យបានមុនហើយថាកន្លែងហ្នឹងឈ្នះប្តីមិនមែនចឹងទេណាកាលយើងការហ្នឹងគេឲ្យចាក់អីទេអាហ្នឹងគេហៅអីចាក់ហើយខ្ចប់ទៅគេថាអ្នកណាចាក់បានមុនហើយក្រោកឡើងបានមុនគេថាអូហ្នឹងឈ្នះប្តីហើយគ្របសង្កត់ប្តីបានហើយកន្លែងហ្នឹងអត់ត្រូវទេណា
năng này có bàn tay nè stray để thưa bon này nè stray để thưa bon nắng cứ Romain crop sừng cọt ở đây bàn thì nè bộ bàn thưa bon tục mà hơi nắng cứ miền đây thà chia Israel lơ xoa mây nâng nè crop sừng cọt ở đây nắng mền từ mơ nghỉ ở đây mình men từ choan chli bẩn lịch ở đây ấy thế nè nè phần tay stray nắng cứ thà ai crop sừng cọt xoa mây nâng bàn và đấy mền từ mơ nghỉ ấy thế mơ nghỉ nắng xe nhà mơ nghỉ nắng mền crop sừng cọt vậy mơ nghỉ nắng sầm sầm ba về nhẹ tiền nè rồi thế này stray để ban phơi bon tục nâng á rồi men ban than pram giang men từ chặt ấy phần năng khi ấy không cầu môn tới thà ô nâng crop sừng cọt ở đây bàn nâng ở đây vô nâng mền bon này nè để ai crop sừng cọt xoa mây bàn nâng cứ nè lúc ra tại miền bon bàn phơi tục hời ấy thế này nè nâng bàn ai crop sừng cọt xoa mây bàn nâng tiền nâng đối với dân mơ xung bay từ can từ cô xong can từ nông từ cô xong cua từ can từ cô xong cua ấy xôm cùng ơi miền sau đây rùm vào đây nơi cột cong te hay xôm ở miền bọt hay xôm ở cột sừng cọt nơi xoa mây bàn nó có đôi xa bọt nằng đại thì tây nó cứ bàn phơi bọt tục á nằng bàn phơi tiền bàn địa xa sơ nè bàn bồng pin pon nhật kệ để ra vật thô bàn sầm đại thô bàn đập thô hay bàn chùm ra phiêu về đi nắng nè ở prom chùm ra nơi sẽ tập than bàn chùm ra tiền sam bát hạ chùm ra tiền vị pasana nắng cứ bàn phơi bon lần ai tiền rồi hốt đó bàn sầm rạch miệng phò nệp tiền đó nè trên cột bò để sạch bàn xịt cái đầy sọc đó mà xiên cuồng tiền này ấy mơ phần năng rào ngày nơi cả tục rương ấy mình sờ bài chặt mình sọc rương ấy thì đấy tây pì này nè nèដូចណាយើងជាសាវករបស់ព្រះសម្មាសម្ពុទ្ធជាឧបាសកឧបាសិកាហ្នឹងគឺណាយើងបានចូលមកកាន់ធម្មវិន័យរបស់ព្រះអង្គហ្នឹងណាក៏ជាអ្នកបាននៅសេចក្តីសុខការប្រព្រឹត្តបដិបត្តិតាមពាក្យទូនមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងហើយទៀតហ្នឹងហើយទៀតយើងដឹងខុសដឹងត្រូវជួនកាលទៅក៏យើងនៅក្នុងស្ថានទាំង5យ៉ាងហ្នឹងมันបានគ្រប់គ្រាន់ទេយើងទៅអត់ទៅបន្ទោសអ្នកណាទេទៀតយើងដឹងថាដែលយើងវាអត់បានស្ថាន5យ៉ាងហ្នឹងមកពីយើងអត់បានធ្វើបន់ទុកហើយប្រសូតហ្នឹងពីរជាប់គ្នានៅខាងមុខសូតហ្នឹងឋានៈសូតនឹងស្ត្រីដែលអត់បានធ្វើបន់ទុកអត់បានស្ថាន5យ៉ាងហ្នឹងពេញលេញអីហ្នឹងទេទៀតដល់ទៅពេលបានធ្វើបន់ទុកណាអាហ្នឹងគឺបានស្ថាន5យ៉ាងហ្នឹងឯងទៀតហ្នឹងហើយជួនកាលទៅយើងវាអត់អាចគ្របសង្កត់ស្វាមីបានណាអត់គ្របសង្កត់ស្វាមីបានមានន័យថាយើងខ្វះបន់ហើយកុំខឹងនឹងប្តីណាមកថាយើងកើតជាតិនឹងមកគឺថាអត់អាចគ្របសង្កត់ស្វាមីនឹងបានណាគឺមិនមែនមកពីស្វាមីនឹងទេគឺមកពីយើងនឹងខ្វះបន់ចឹងណាសវណ្ណមកពីស្ត្រីនឹងខ្វះបន់ទេណានឹងបានយើងគ្របសង្កត់ស្វាមីនឹងអត់បានស្វាមីនឹងគឺថាអត់ស្ដាប់បង្គាប់អត់នៅក្រោមអវាទយើងអីចឹងណាទេពីណាមកពីយើងខ្វះបន់នេះកុំខឹងប្តីនេះយើងស្ដាប់រឿងហ្នឹងស្ត្រីដែលអត់បានធ្វើបន់ទុកនឹងខ្វះបន់ហ្នឹងណាគឺมันអាចបានស្ថានទី5ហ្នឹងឯងมันអាចគ្របសង្កត់ស្វាមីនឹងបានដូច្នេះត្រូវខំធ្វើបន់ណាខំធ្វើបន់ឲ្យបានច្រើនអញ្ចឹងទៅនឹងស្វាមីអត់ហ៊ានជាមួយទេអញ្ចឹងណា
ไอ้กรบสังกัดนั่นเหมือนแต่เมืองเงี้ยจอมชลีสวาไม่ครัวไอ้เนี่ยกันฮะจีสตรีนั่นได้เมียนบอลtớiคือเธอไอ้โปลเอาไว้เนี่ยเยี่ยเอาไว้เกิดเอาไว้จังtớiคือถ้าสวาไม่นั่นคือตรตามครัวไอ้เนี่ยนะจังไอ้จันนี่นะโดยเฉพาะบาสันจะยังมันไอ้กรบสังกัดสวาไม่บานที่นั่นมาละลีนะยังกลมคังประได้ไทยเมาปีประได้นั่งไอ้ใจเจ้ายังคังประได้นั่งอัตราเต้คือเมาปียังนั่งคว้าบอลเอาตัวสกอลให้บอกรุ่นไอ้พองนะเมนเตอร์ประตูตัสวาไม่ไอ้เต้เมาปียังนั่งเวกคว้าบอลตามเปรียบเมียนบุพเพเนี่ยเราไปจังtới dân thà hay dân ôm ai group thằng cọt pha mây năng bàn á để thà bon dân nó bị ọt group á nè chẳng tới dân công từ khăn năng pha mây khăn năng nè nu ấy nè dân không thua bon từ dân đạp rương nữa dân nè dân prang prang khi diêm thua bon tới bon năng oi phò tới và đây nó về tới sẽ đạp vậy thì nè cả dân về đó ọt sẽ đạp mau vì dân khoa bòn cột bằng cọt xoa mây năng ngọt bàn và sau này dân miền bón dân cột bằng cọt xoa mây năng bà này chứ dân không xì diêm thổi bòn tới không thực khăn năng có đầy ấy này màu vì dân năng khoa bòn đó dân được nãy dân không thổi bòn tới tiền dân thực khăn năng xoa mây năng thành dây mình sẽ đạp ấy dạng mấyเรื่องนั้นคือเรื่องยังคว้าบอลเต้บานเจเจตะเกียบสลับนั่งเต้นเมื่อกรบสัวปวดบริษัทติดเมื่อเต้นเนื้อเป็ดได้ยังได้เย่ตะเกียบมันสลับสวาไม่มันสลับหรือก็โกไหนก็มันสลับเนื้อเป็ดได้ยังเย่ตะสวาไม่นั่งมันสลับยังคังสวาไม่เตยเลยบองตูดหายนะออกมาถ้าอะไรยังเย่tớiประเดี๋ยวอัดสนับโครบสังกัดสวาไม่นั่งอัดบานไอ้ดอกเปลจังtớiยังในคันนั่งสวาไม่นั่งเตยอัดเต็นนั่นสำคัญมาเยิงเย่tớiประเดี๋ยวอัดสดับจังให้เยิงแต่คังสวาไม่นั้นอัดเตยนั่นก็เยิงยัวเราจังนะให้บางส่วนเดี๋ยวเยิงก็ถ่ายเยิงเตยแต่คังนั่งสวาไม่นั้นวิการตกนั่นสันเทียนะแต่เยิงเราไปเยิงแต่คังนั่งกอดไอ้จังtớiวิการตกการเปียเบรีจองเปียเนี่ยเตยจราเจียเตี้ยนะไอ้วิสาวมองขนมจัดนะแต่บางยังตลอดมาเกิดตามบ่องไปเนี่ยนั่นอัดเตยเต้นจันนานั่นบ่ามันเตยเต้ยังเตยดังท่าเยิ้งคว้าบ่อนนั่นเนี่ยครูเสรียงบ่าจันเลยบ่าใส่เนื้อมันเตยเต้นะโยดังทำมันเตยนะเคยนะเยิ้งเนี่ยเย่ประเดี๋ยนั่งมันสดับได้มันสดับเยิ้งขังนั่งประเดี๋ยนั่งเนื้อตรองนั่งอัดเตยเต้นะเตยเวอร์ตลอดมาปีชาดนาเว้นท่าอัตมาอันคว้าบอลปองสมได้ง่ายแต่อัตมาอันมันอาโกรบสังกัดสวาไม่บานนั่งปลัวอัตมาอันคว้าบอลโดยเฉพาะอัตมาอันคอมเทอร์บอลนะคอมเทอร์เตียนนะบ้านเนอปอสมบูรณ์ละยุเพียบเจียทับปัดได้บ้านเนอโพเกสมบัติเนี่ยเทอร์เตียนนะเตียนนั่นคือบ้านบอกเนอเพียบเจียทับปัดได้ยังเพียบเจียทมไม่นั่นไงบ่าโดยเฉพาะให้สวาไม่ยังก็ไตรใจเรื่องนั่งได้บุรอนะแต่ทางแบบเพียเยนั้นจองเนี่ยจองโกรบสังกัดยังบ้านยังปรับก็ถ้าเบาไหนจองเชนบองจองโกรบสังกัดบองบ้านนะตอนนั้นเพื่อตามเปรสมหาสัมปทได้คือปองตราสมได้ถ้าเอาเพื่อบอน
ធ្វើទៀនរក្សាសិលទៅខ្លួនឯងមុខតែគ្របសង្កត់បងបានហើយនឹងយើងជួយប្រាប់ភរិយាហ្នឹងដោយឧបាយត្រឹមត្រូវដើម្បីឲ្យឈ្នះយើងណាគ្របសង្កត់បានដើម្បីឲ្យគ្របសង្កត់ស្វាមីនឹងបានណាទេណាជួយប្រាប់គាត់ចឹងណាហ្នឹងហើយសោភានឹងបើស្ត្រីជាភរិយាហ្នឹងគាត់ទៅថាអេមកជាតិហ្នឹងសុំឈ្នះបងឯងតែម្ដងក៏បានដែរណាអញ្ចឹងប្រាប់ឲ្យគាត់ធ្វើបុណ្យនាំគាត់ធ្វើទាននាំគាត់រក្សាសិលនាំគាត់ស្ដាប់ធម៌ទៅមកឲ្យឈ្នះយើងហើយនេះឈ្នះហ្នឹងមិនមែនឈ្នះនៅក្នុងរឿងពីវេរាទេណាគឺថាដោយអានុភាពនៃបុណ្យហ្នឹងដែលថាអាចគ្របសង្កត់ស្វាមីនឹងបានទៀតណាចឹងឯទី2អានេះបរោះហ្នឹងប្រាប់ចំណុចឈ្នះស្វាមីហ្នឹងកុំដឹងហើយកុំឲ្យលាកទុកណាហ្នឹងហើយលក្ខណៈចង់ឈ្នះបុណ្យហួរលក្ខណៈគ្រប់សង្កត់ណាហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះទេណាយើងបានស្ដាប់ពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធមកនឹងគឺដែលថាគ្រប់សង្កត់ស្វាមីហ្នឹងមិនមែនឈ្នះមិនយកឈ្នះចាញ់គ្នាដូចអ្នកបដាលទេឲ្យយល់ឡើងហ្នឹងណាតែមានចិត្តចង់ឈ្នះហ្នឹងអាហ្នឹងអត់ល្អទៀតទេណាស្វាមីភរិយាល្អហ្នឹងគឺមិនត្រូវខឹងនឹងស្វាមីណាភរិយាល្អហ្នឹងមិនត្រូវប្រព្រឹត្តមិនត្រូវធ្វើស្វាមីហ្នឹងឲ្យក្តៅក្រហាយហ្នឹងហើយត្រូវប្រព្រឹត្តធ្វើនៅអំពើជាទីគាប់ចិត្តរបស់ស្វាមីណានឹងដែលភរិយាល្អណាធ្វើនៅអំពើជាទីគាប់ចិត្តរបស់ស្វាមីមិនធ្វើស្វាមីនឹងឲ្យក្តៅក្រហាយហ្នឹងគឺភរិយាល្អទេណាដូច្នេះនៅត្រង់ហ្នឹងគឺអាការដែលយើងប្រព្រឹត្តអោនលំទោនចំពោះស្វាមីហ្នឹងគោរពណាធ្វើតាមការគាប់ចិត្តរបស់ស្វាមីហ្នឹងគឺយើងនៅតែធ្វើប៉ុន្តែត្រង់ដែលជះគ្របសង្កត់ស្វាមីនេះវាមិនមែនជាការយកឈ្នះចាញ់ទៅជាពាវេរាជាមួយស្វាមីទេប្រយ័ត្នច្រឡំត្រង់ហ្នឹងទេណាបានស្ដាប់ចឹងមកចាំមើលទៅដល់លេងឪវាមកឈ្នះដៃហ្មងហើយឲ្យគ្របសង្កត់ស្វាមីហ្នឹងទៅឆ្លោះគ្នាបដ ாய் ណាមិនមែនឈ្នះចាញ់អីរបៀបហ្នឹងឯណាគឺដែលថាគ្របសង្កត់ហ្នឹងគឺដោយគុណណាដោយគុណភរិយាហ្នឹងធ្វើឲ្យស្វាមីហ្នឹងគឺថាណាมันអាចគ្របសង្កត់ខ្លួនឯងបានមិនយកឈ្នះចាញ់អីដោយពាវេរាប្រយ័ត្នស្ដាប់ទៅច្រឡំទៅបើឯងបានស្ដាប់ព្រឹកនេះចាំលេងឪវាចាស់ដៃហ្មងណាទៅឆ្លោះគ្នាបដ ாய் ទេណាហ្នឹងហើយភរិយាល្អហ្នឹងគឺភរិយាដែលស្ដាប់បង្គាប់ស្វាមីណាអញ្ចឹងណាហេតុណាភរិយានៅក្នុងគ្រួសារសតិប្បដ្ឋាននេះស្ដាប់បង្គាប់ស្វាមីទាំងអស់គ្នាហើយទេណាបានព្រះសម្មាសម្ពុទ្ធព្រានបដៅមកហើយយើងប្រតិបត្តិតាមព្រះអង្គទៅមានសេចក្តីចម្រើនណាហ្នឹងហើយការគោរពប្រតិបត្តិស្វាមីនេះទៅកាន់ស្ថានសួគ៌ទេណាហ្នឹងហើយបើមានបំណងដើម្បីប្រាថ្នាទៅជាបរិសបានទៀតហ្នឹងអ្នកដែលគោរពប្រតិបត្តិស្វាមីហ្នឹងណាអស់ជីវិតទៅកាន់ស្ថានសួគ៌ហ្នឹងព្រះអង្គសម្ដែងណាហើយបើប្រាថ្នាដើម្បីឈប់កើតជាស្ត្រីទៀតប្រាថ្នាទៅជាបុរសក៏បានទៀតដោយសារបុណ្យគឺ
ការគោរពកោតក្រែងស្វាមីការបម្រើស្វាមីហ្នឹងណាប្រាថ្នាទៅជាបុរសបានណាកាលទៅវាកើតជាស្ត្រីហ្នឹងទៅវាលំបាកអីចឹងទៅប្រាថ្នាទៅបុរសអាហ្នឹងបំពេញបុណ្យណាបំពេញបុណ្យបម្រើស្វាមីហ្នឹងទៅបុណ្យមួយហ្នឹងគឺអាចប្រាថ្នាទៅជាបុរសបានទៀតណានេះគឺខ្ញុំកណានាំសេចក្តីនៃព្រះធម៌ហ្នឹងឲ្យពុទ្ធបរិស័ទយើងបានរីករាយសប្បាយចិត្តមានកម្លាំងចិត្តក្នុងការស្ដាប់សិក្សារៀនសូត្រធម៌អាប្រព្រឹត្តធម៌អារក្សាញ៉ាំងនៅសទ្ធាហ្នឹងឲ្យមានកម្លាំងណាសទ្ធម្មសវណៈនេះជាអាហារនៃសទ្ធាហ្នឹងហើយដល់ពេលយើងបានសទ្ធាក្នុងព្រះរតនត្រ័យហើយណាសន្តានជ្រះថ្លាក្នុងពុទ្ធពធប្រសង្ឃហើយមានសិលដែលព្រះអរិយសរសើរសិល5ហ្នឹងមិនដាច់មិនធ្លុះមិនប្រព្រឹត្តមិនប្រពីលហ្នឹងហើយសូម្បីតែបានទ្វីបទាំង4ណាក៏មិនប្រសើរជាងដែរមិនប្រសើរជាងបុគ្គលដែលប្រកបដោយធម៌4ប្រការនេះទេដូច្នេះគួរសប្បាយចិត្តហើយណាសម្បត្តិក្នុងលោកក្នុងកំណើតមនុស្សនេះយើងបានប្រប៉ុណ្ណាប្រើប្រាស់ថែរក្សាថែទាំប៉ុណ្ណឹងទៅហ្នឹងតែធម៌4ប្រការដែលព្រះអង្គសម្ដែងដែលយើងបាននេះវាក្រៃលែងជាងការបានទ្វីបទាំង4ហើយយើងនៅខ្វះអីទៀតទេណាយើងនៅកើតទុកអីទៀតទោះបីថាគេកើតមកជាតិនឹងយើងណាខ្សត់ថាខ្សត់ទ្របចុះរស់ស៊ីចិញ្ចឹមខ្លួននឹងមួយថ្ងៃគ្រប់តែមួយថ្ងៃកុំតូចចិត្តរឿងហ្នឹងណារបស់ដែលយើងបានល្អក្រៃលែងជាងទ្វីបទាំង4ហ្នឹងគឺធម៌4ប្រការនេះជាអ្នកមានសទ្ធាក្នុងពុទ្ធពធប្រសង្ឃជាអ្នកមានសិលនឹងទោះបីជាតិហ្នឹងកើតមកជាអ្នករែកនំបញ្ចុកលក់ក៏ដោយជាអ្នកលក់បបរក៏ដោយមុខរបរតូចតាចធ្វើនំតិចតួចលក់គ្រាន់តែចិញ្ចឹមជីវិតនឹងក៏ដោយព្រោះបានមុខរបរធំអីនឹងគេណាតែអាចមានបាយហូបបានហ្នឹងកុំតូចចិត្តរឿងហ្នឹងយើងបានរស់ហើយណាតែសំខាន់យើងមានធម៌4ប្រការហ្នឹងដែលក្រៃលែងជាងការបានភិបទាំង4ទៀតណាកុំឲ្យតូចចិត្តថាអូមកជាតិហ្នឹងយើងមិនដែលបានដូចថាវាសម្បូរសបាយមានហាងធំអីដូចគេហ្នឹងកុំតូចចិត្តទោះបីអាឆ្នាំងបបរយើងមួយហ្នឹងខ្ទះជានំយើងមួយហ្នឹងក៏ដោយតែអាចចិញ្ចឹមជីវិតបានរស់មានបាយហូបបាត់ឃ្លានប៉ុណ្ណឹងគេលក់បានស្រួលប៉ុណ្ណឹងបានហើយកណាហើយបាននៅធัว4ប្រការហ្នឹងហើយគឺក្រៃលែងហើយក្រៃលែងជាងការបានទ្វីបទាំង4ហ្នឹងទៀតទេបានសទ្ធានេះណាពុទ្ធបរិស័ទយើងបាននៅសទ្ធាក្នុងព្រះពុទ្ធពធប្រសង្ឃជាអ្នកសមាទាននៅអរិយធម៌ជាអ្នកមិនសម្លាប់សត្វហ្នឹងណាឲ្យគេនឹងមិនមានភ័យណាមិនមាននៅសេចក្តីតក់ស្លុតហើយយើងបានមកវិញការមិនមានភ័យមិនមានពៀមិនមានសេចក្តីតក់ស្លុតនឹងក្រៃលែងមែនតើណាទេណាប៉ុណ្ណឹងទៅយើងសប្បាយចិត្តហើយយើងអត់តូចចិត្តទេកុំតូចចិត្តនឹងថាយើងមានមុខរបរតិចតួចចំជីវិតមើលទៅវាដូចជាថាវាមិនបានខ្ពង់ខ្ពស់ដូចគេអត់ទេវាមិនមែនខ្ពង់ខ្ពស់នៅលើមុខរបរនឹងដោយដាច់ខាតចឹងទេទៀតខ្ពង់ខ្ពស់នៅលើសិលឯណែនៅលើសេចក្តីជ្រះថ្លាក្នុងព្រះរតនត្រ័យចឹងទៅពុទ្ធបរិស័ទអត់តូចចិត្តទេអាចរស់នៅបានទៀតណានឹងដេកលក់ជាសុខហើយជួនកាលអ្នកដេកអត់លក់មានទ្រព្យច្រើនមែនតែដេកអត់លក់អាហ្នឹងក៏អត់បានសុខដែរទៀតណាដល់ពេលយប់ឡើងឲ្យទៅដល់ម៉ោងដេកភ័យខ្លាចដេកអត់លក់យើងគិតមើលទៀតណាមានរាល់ថ្ងៃអ្នកខ្លះគេនិយាយថាគេអត់ចង់ឲ្យដល់យប់ទេទៅយប់ឡើងភ័យខ្លាចដេកអត់លក់មានអ្នកភ័យចឹងណាមានអ្នកភ័យខ្លាចដេកអត់លក់នឹងពីព្រោះដេកអត់លក់វាលំបាកមិនមែនដូចយើងដាក់លក់ស្រួលអ្នកដេកអត់លក់ហ្នឹងអន្ទះសាទេណាហ្នឹងចឹងកន្លែងហ្នឹងទេណាដែលយើងព្យាយាមបំពេញបុណ្យធ្វើបុណ្យហ្នឹងស្ដាប់ធម៌រៀនសូត្រធម៌ទៅឲ្យកុំតូចចិត្តនៅក្នុងរឿងអីទោះបីស្ថានភាព
ជីវភាពនឹងបែបណាក៏ដោយយើងបានរស់ហើយបានជួបភពប្រសពនៅក្នុងព្រះរតនត្រ័យហើយកន្លែងហ្នឹងយើងមានសេចក្តីសុខផ្សេងផ្សានតាមផ្លូវចិត្តហើយណាដល់អញ្ចឹងប៉ុណ្ណឹងចិត្តអស់មកហើយអត់វែងឆ្ងាយទៀតទេឥឡូវយើងត្រឡប់ចូលមកក្នុងអរិយសច្ចៈយើងតទៅទៀតសន្តានានៅក្នុងអរិយសច្ចៈធម៌របស់ព្រះដែលមានពុភិនេះមិនក្រៃលែងទេណាទុកណាទុកហ្នឹងដោយអត្ថបៀតបៀនទុកហ្នឹងគឺឧបាទានខណ្ឌណាឧបាទានខណ្ឌ5ដោយបំព្រួញណាមានរូបោបាទានខណ្ឌហ្នឹងគឺជាទុកណារូបហ្នឹងបៀតបៀនណាជាសម្បុកនៃរោគណាគោរពសួរពុទ្ធបរិស័ទមើលទៀតអបមកថារូបជាសម្បុកនៃរោគកើតជំងឺតើជំងឺនឹងបៀតបៀនតែមួយយ៉ាងទេឬក៏រូបនឹងបៀតបៀនដែរដែលយើងសន្តានាអរិយសច្ចៈនៅត្រង់ហ្នឹងទៅអបមកថាឥឡូវយើងមានជាតិកំណើតហើយមានរូបកើតហើយឧបាទានខណ្ឌ5ហ្នឹងកើតហើយណាមានសក់រោមកញ្ចក់ធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងអញ្ចឹងទៅរួចហើយវាជាសម្បុកនៃរោគយើងគិតយើងពិចារណារោគណាមានបោសមានរោគកមរមាស់បោសរោគផ្សេងអីដំនួចពឹសអីហ្នឹងរោគជំងឺហ្នឹងវាបៀតបៀនហើយយើងថារោគជំងឺដង្កាត់ហ្នឹងវាបៀតបៀនយើងហើយក៏ប៉ុន្តែចុះរូបនេះរូបដែលជាទីតាំងនៃរោគហ្នឹងតើរូបហ្នឹងបៀតបៀនដែរទេនឹងទុកដោយអត្ថបៃណដ្ឋោណាឧបាទានខណ្ឌ5ហ្នឹងគឺជាទុក្ខអរិយសច្ចៈហើយដោយអត្ថបៃណដ្ឋោសង្កតដ្ឋោមានបច្ច័យតតែងសន្តាបដ្ឋោដុតរោលវិបរិណាមដ្ឋោមិនទៀងឥឡូវបោសជំងឺអីហ្នឹងជំងឺដែលជាអកន្តកៈរោគហ្នឹងវាបៀតបៀនហើយយើងដឹងជំងឺក៏យើងដឹងហើយក៏ប៉ុន្តែតួរូបនេះតួរូបពីចុងសក់ដល់បាតជើងហ្នឹងសក់រោមកញ្ចក់ធ្មេញស្បែកហ្នឹងរូបហ្នឹងដែលជាទីស្រឡាញ់របស់យើងហ្នឹងណាតើរូបហ្នឹងបៀតបៀនឬអត់រូបជាទីស្រឡាញ់ហ្នឹងណាតែយើងថាស្រឡាញ់ខ្លួនហ្នឹងណារូបហ្នឹងបៀតបៀនណាហ្នឹងហើយសាធុទេណាត្រូវហើយប្របីហើយទេណារូបហ្នឹងគឺបៀតបៀនណាទោះបីថាឥឡូវហ្នឹងវាអត់មានជំងឺអមថាយើងជាយើងជាបានមួយរយៈយ៉ាងទៅចុះអញ្ចឹងទោះបីជាបានមួយរយៈហ្នឹងក៏ដោយតែការដែលមានរូបហ្នឹងគឺឈ្មោះថាបៀតបៀនហើយស្រេចបាទហើយបៀតបៀនដូចម្ដេចរូបនេះត្រូវរក្សាដោយអរិយាបថណាมันអាចឈររហូតមួយថ្ងៃវាស់ល្ងាចបានទេត្រូវរក្សាដោយអរិយាបថมันអាចដើររហូតមួយថ្ងៃវាស់ល្ងាចបានទេมันអាចដេករហូតមួយថ្ងៃវាស់ល្ងាចបានទេมันអាចអង្គុយរហូតមួយយប់មួយថ្ងៃនឹងបានទេអញ្ចឹងរូបហ្នឹងគឺត្រូវរក្សាដោយអរិយាបថដូច្នេះរូបនេះជាធម្មជាតិដែលបៀតបៀនបៃលណដ្ឋោណាបៀតបៀនដុតរោលប្រែប្រួលមានបច្ច័យតតែងណារូបដែលជាទីស្រឡាញ់ហ្នឹងដែលយើងទំនុកបំរុងហ្នឹងបាទរូបហ្នឹងគឺបៀតបៀនណាបៃលណដ្ឋោហ្នឹងឲ្យឃើញអញ្ចឹងណាត្រូវឲ្យបរិភោគត្រូវឲ្យងូតត្រូវគក់ច្បាច់ឲ្យបរិភោគក្នុងកាលដ៏សមគួរត្រូវឲ្យដេកក្នុងកាលដ៏សមគួររូបហ្នឹងត្រូវគក់ត្រូវច្បាច់នឹងព្រះអង្គសម្ដែងនៅក្នុងអសីវិស័កសូត្រទេណាណាដូចជាអសេរពឹសហ្នឹងដូចបៀតបៀនណាមហាភូតរូប4ហ្នឹងដូចជាអសេរពឹសដែលមានពឹសដល់ពលិកខណ្ឌ5នេះឯងគឺពេជ្ជឃាតជាអ្នកសម្លាប់នេះឯងដែលជារបស់ដែលបៀតបៀនណាក៏ប៉ុន្តែយើងអត់ដែលទៅប្តឹងអ្នកណាថាងរូបនេះបៀតបៀនខ្ញុំណាខ្ញុំត្រូវបំរើរូបនឹងដែលបៀតបៀនទេតែបើគេស្ដីឲ្យម៉ាត់ពីរម៉ាត់វិញមកប្តឹងភ្លាមណាចឹងហ៎
nàng bờ rụp nâng biệt biên rò ngay á sừng ngóm chân bật mọt chân tại bờ thà còn oi ban tên là na ấy pa pol tên nâng ban này rồi ta là ca bắt đăng này diệt dòng bột bò để sạch đại từ ta là ca bắt đăng rụp nâng mà đòn đấy thế này bắt đăng khăn pan chả cả rụp nâng là chia xe rồi pư chỉ nhẹ sầm lạp á nôn để đi kệ nâng cứ chỉ bây giờ kia chia cùng rô cùng muối á chỉ nhẹ sầm lạp á mới đây nè na nực khơi như nhung từ ta là ca vay cô xong bắt đăng thà bắt đăng ấy thà bắt đăng pan chả khăn đây những bậc kê luộc sắp bay trơn luộc ní luộc nu rương ấy tịch tuôi nắng rô từ cái lại phát đắng đó nè té tròn rụp nắng biết biên hay chỉ niệm sầm lạp tiết hoặc miền đài lại màu phát đắng rụp nắng ấy bật mọt chân mong tiền cái cất bách nè đấy hiện cất bách kết đạp bịa tờ tà la ca và đăng khăn bàn chả cạn mà đón thế này nếu là cựu pet anh ấy bờ bốc lưới thế này nó này chẳng dân kết mới là lấy kết mấy là cựu pet rồi giờ còn mau ta kê passport tịch tua chứ rồi nè bắt đăng thế này nè cái chê cái đây cái tha nó rốt tờ rô và lịch bắt đăng này nè ấy đào tập pe khăn pan chả cả này biệt biên sập group bẹp giang tam sầm lạp group từ chết hot miền tờ lá ca na từ tua pia bản đăng nâng tế thế này nè nó tờ lá ca đại vị này chai á nè sự tập bát tha này cứ chỉ ca to va đầm bay đạp phi bản đăng á nó sự tập bát tha nó tờ la ca đại vi này chai á cứ vipassana tiếng bầm bay nó là nè nông po thi pa cái dễ thô nó vipassana đại miên cầm lang tiếng bầm bay á chỉ nhớ vi này chai từ mấy thả từ liếc bong cháu rụp nè có đăng mở đôi dân là từ cắt chanh nhắn á rồi thấy ban là rây giờ mẹ nó ca láng cứ từ cắt bắt đạch vì này chai rồi hô từ đó là ạ một lâu mà nhìn nó cùng nót thả từ liếc bong thấy bàn mẹ cô từ phu mẹ cắt láng nó cứ từ vì này chai thả từ liếc bong đó thế này rồi cho nên miền này thả đám ca ọp rung chùm ra nơi sự tập bật than á còn nó đăng cai về tình yêu chặt thua ní priệp đôi chỉ cá đặc biệt mình đăng này nè còn nó đăng ru còn nó đăng niệm nè đầm bay khơi tam thì cái đây bật nắng cứ đầm bay nom thì cái đây bật rồi bỏ khăn á để tới bật băng á chành một thì pro nè phơi priệp mình đăng về tới miền phò tàng chẳng ca cùng nát niệm mà rùp bị cha đã cai về tình yêu chặt thua nó nghe ở đăng thả rùp nó chỉ thom mà chiết để biệt biên nó nghe nó cứ nom sẽ cái đây bứt rồi bỏ rùp chành nom sẽ cái đây bứt rồi bỏ rùp đầm bay bằng hán đào chặt nó vipassana nè cả ở trong chúng ta nơi sự tập tha nó cứ chỉ ca nom sẽ cái đây bứt á nom sẽ cái đây bứt rồi bỏ rùp về tình yêu sanh nhá song khai về nhiên chành nên ở khơi cho ba thả rụp nó cứ biệt biển tay là nát thảo sang khát tạt thảo miên bả trái tạ tay ở cả lại san ta bạt thảo đốt rồi vi bể na mặt thảo prai pruol nè nó chập đám cùng nót đăng sẽ cái đây bật đấy nó cứ to vá đó bằng hai sẽ cái đây bật nâng mồ cái thế nào chẳng tới bàn được khả năng bà đệ xăm về tiềm mẹ là được khả năng vì sốt thì mẹ đầy khai ấy nó cái lúc bằng trẻ mà ha vipassana đại miền cũng láng vipassana tiếng bầm bay nó cứ đối chuyện nếu vị đi chay cái đây chẳng là đầm bay bình chun từ đó vipassana nhiên cho lơ cô tập khu mẹ Paul nó tới tới cài lại tiền nên
អ្នកគ្រូសរៀននឹងជាតិនេះប្តឹងអ្នកបៀតបៀនម្ដងទៀតណារូបហ្នឹងបៃលណាត់ថោដែលអត់ថាបៀតបៀនណាហើយវាត្រូវរស់ហេតុដែលនាំឲ្យកើតឃើញទេតណ្ហាមានន័យថាប្រមូលមកអាយុហណัตថោដែលអត់ថាប្រមូលមកនៅសេចក្តីទុកនឹងឯងអាហ្នឹងគឺត្រូវវេកមុខតណ្ហានឹងទៀតនិទានណត្តថោនោះអត់ជាហេតុជាគ្រឿងប្រកបជាកង្វល់បលិពោធិថោសង្យោគថោដែលអត់4យ៉ាងហ្នឹងនាំសេចក្តីពិតរបស់តណ្ហានឹងមកទៀតហ្នឹងគឺថាវេកមុខហ្នឹងហើយរៀបចំឯកសារប្តឹងទេណាពោធិបកយៈធัวហ្នឹងគឺថាវេកមុខមកស្ទេបឋាននឹងដាក់ពាក្យរៀបចំឯកសារទៅហ្នឹងអញ្ចឹងនាំមកហេតុដែលនាំឲ្យកើតទុកហ្នឹងគឺតណ្ហាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងប្រាប់សាវករបស់ព្រះអង្គតាមសេចក្តីពិតដែលយើងអត់បានស្ដាប់ព្រះអង្គនោះត្រេកអររីករាយដោយអំណាចនៃនន្ទរាគៈហ្នឹងណាយើងនឹកស្មានថានន្ទរាគៈហ្នឹងនាំសេចក្តីសុខចម្រើនសប្បាយរីករាយសម្រាប់យើងហ្នឹងការពិតវាប្រឡោមទៅទេឲ្យរីករាយឲ្យត្រេកអរហើយនាំសេចក្តីទុកមកឲ្យនាំឲ្យកើតទៀតនាំឲ្យទៅដល់ជាតិជរាមរណៈហើយទៅមានជាតិហើយមានជរាហើយមានព្យាធិមរណៈមានការបែកបាក់គ្នាព្រាត់ប្រាសគ្នាយំសោកមេដាបេដាបែកកូនហ្នឹងនាំសេចក្តីសោកបរិទេវៈហ្នឹងមកឲ្យអញ្ចឹងគឺវេកមុខតណ្ហាហ្នឹងមួយទៀតហ្នឹងហើយមេភ្លើងអ្នកនាំមកអ្នកប្រមូលមកហេតុដើមហេតុដែលនាំឲ្យកើតទុកនឹងឯងទៀតហ្នឹងគឺតណ្ហាអាយុហណัตថោនោះអាចថាប្រមូលមកអីគឺនាំឲ្យកើតនៅក្នុងភពថ្មីតណ្ហាបោណោភវិកានឹងជាធម្មជាតិញ៉ាំងសត្វឲ្យកើតទៀតហើយតែកាលណាមានកើតហើយជាតិជរាជាធិមរណៈសេចក្តីសោកសឹកសួលទុកទោមនោះសេចក្តីចង្អៀតចង្អល់ហ្នឹងគឺត្រូវកើតឡើងតទៅទៀតហើយទៀតដូច្នេះព្រះអង្គប្រកាសសម្ដែងសេចក្តីពិតរបស់តណ្ហានន្ទរាគៈគឺសេចក្តីត្រេកអរនឹងឯងជាហេតុដែលនាំឲ្យកើតទុក្ខហ្នឹងយើងត្រូវឃើញហេតុដែលនាំឲ្យកើតទុក្ខហ្នឹងគឺសេចក្តីត្រេកអរសេចក្តីស្រឡាញ់នឹងឯងក៏ជាអ្នកសម្លាប់ដែរនន្តិហ្នឹងនន្តិហ្នឹងគឺពេជ្ជឃាតជាគម្រប់6ដែលងាដើរឡើងហ្នឹងឲ្យឃើញអាសេចក្តីត្រេកអររីករាយហ្នឹងក៏ជាហេតុដែលនាំឲ្យកើតទុក្ខហ្នឹងគឺដឹងអរិយសច្ចធម៌របស់ព្រះអង្គដឹងនៅទុក្ខហ្នឹងជាអ្វីហេតុដែលនាំឲ្យកើតទុក្ខហ្នឹងគឺអ្វីគឺតណ្ហានន្តិហ្នឹងគឺពេជ្ជឃាតជាគម្រប់6តាមសម្លាប់ដែរតណ្ហាហ្នឹងតាមសម្លាប់មិនដោយអត្ថថាប្រមូលមកនាំសត្វឲ្យកើតនៅក្នុងភពថ្មីហើយបើថាមានជាតិហើយជរាមរណៈហ្នឹងក៏ត្រូវមានដែរហ្នឹងជរាមរណៈហ្នឹងកើតមានព្រោះជាតិជាបច្ច័យដូច្នេះយ៉ាងនេះឯងដែលបុគ្គលនឹងស្វែងរកនៅអរិយសច្ចៈរបស់ព្រះដ៏មានពុទ្ធស្វែងរកកំណត់ដឹងនៅជាតិហេតុមិនបាននាំឲ្យកើតជាតិហើយការរលាស់ចោលនៅជាតិហ្នឹងហើយនឹងបដិបទាប្រព្រឹត្តទៅដើម្បីរលាស់ចោលនៅជាតិហ្នឹងនេះឯងគឺថាប្រព្រឹត្តទៅដើម្បីជាការធ្វើនៅទីបំផុតនៃសេចក្តីទុក្ខទៀតហ្នឹងដោយកូនលោកគ្រូអីគេនាំគ្នាគិតនិយាយគ្នាทั้งយើងកើតមកជួបឪពុកម្ដាយទីបំផុតចឹងថ្ងៃក្រោយទៅគង់ទៅឪពុកម្ដាយនឹងស្លាប់ទៅចោលយើងអស់ហើយតែគាត់ស្លាប់ទៅបាត់បង់គាត់ទៅយើងមុខតែស្ដាយសំណោះហើយចឹងយើងធ្វើបុណ្យទាំងអស់នេះយើងមិនបាច់កើតប្រាថ្នាជាតិទៀតទេទៅនិព្វានហ្មងទៅកុំឲ្យបែកគ្នាទៀតកូនស្រីគេនាំគ្នានិយាយពិគ្រោះជាមួយប្អូនគេណា3នាក់បងប្អូនហ្នឹងគេនាំគ្នាពិគ្រោះគ្នាគេថាតិចទៀតទៅពុកម្ដាយអីហ្នឹងបែកគ្នាពួកយើងបែកគ្នាអញ្ចឹងបើសិនជាយើងកើតមកក្នុងមួយជាតិបានជួបគ្នាហើយស្រឡាញ់គ្នាហើយបងប្អូនកូនចៅហើយតែត្រូវបែកគ្នាទៅវិញវាសោកស្ដាយអឡោះអាល័យគ្នាអញ្ចឹងយើងទៅនិព្វានបងកុំឲ្យបែកគ្នាទៀត
nè cái bị cha là cái kịch này nè nó cứ vừa tiền vừa ấy tịch tôi nâng tới cứ bật na tới đầm bay pre niệm tiền nó cứ chỉ bọc bà hai mùi nè rồi xa cái được nông tự cô tới miền ở bộc miền mặt đài nó cái bị cruộc kia cho mùi mặt đài vậy mùi mặt đài bòn ôn cái bay nè nó cái bị cruộc này tịch tới được thà bài bạc kia bạch bong kia ở hai chân dân vừa bòn chẳng ở này dân công bật na cao tiết dân bài kia thế ra là dân tới này pin nó ở kia mong nè tới này pin nó ở kia chụp bài kia nâng mai cồn cái nòng kia bị cruộc kia những cột bò để sát dân cả đôi kia tròn nâng dân khơi tô bị ca vì nè prot pra hay nòng một nơi sẽ cái đây sọc nơi sẽ cái đây sau sặc xua tục tô mà nó sẽ cái đây chừng ít chừng ao chụp để chiết nâng á nè không bật na sầm bát ấy nó nông lô này tiết nè tụi bay thà liệp vua sẽ ca ra sẽ cái đây sẽ sai ca của rộp an nâng cả đó có nơi tại dân bay nơi tại bắt bong rồi bó thằng o nu đỏ đại tê và tiền tạt tê thì chẳng tới này piên bong tới dân chụp bắt bong ở vậy thằng đó nè nên ấy chỉ âm mà tạ thô á thì nó nè chẳng từ lọc mà vĩnh nè dân một khơi ổ ba tiên là khan pram nắng cứ chỉ nè sầm lạp á bay là nặt thảo nè chỉ bay chỉ khiết á biệt biên nằng hay là pe tan là ha nắng cứ chỉ hay nè rúm chỉ hai đàn ông mà cả tục nắngอายุ nặt thảo thì tiên nặt thảo chỉ kêuของวอลchỉ kêuประกอบนั่นคือตอนหานั่นอ่อยเคยnè bao sẽ cái đây bứt rồi bo ổ ba tiên là khan pram đây chỉ tục để biệt biên nắng bao bằng hai thì cái đây bật nôn từ đi kia thì cái đây tre o để dân miền ro khai không rụp chỉ đau nó cứ chỉ hai đây nằm phải cả tục hãy tớ prom mà cha là dễ thua giờ nó nghĩa từ rô tiền tiền và mô chất từ can tiền mình thôi là ti bằng phật này thì cái đây tục mình chẳng thế nó nó cứ ban chỉ opa đi sai chia sai cái lại nâng mũi cứ là o men tên nữa thế nào nâng cồn lục cừu nâng quạt cùi kịch kia cho mùi mà đai gây năng tiền cùi kịch kia nè nâng cái châu kịch tới viên đất khơi nhà ca bay bạc kia chẳng tới vì tới sân nó nè ở trong bãi tay đằng thà mình mình slap bàn thế vì tới bài chẳng tới nước khơi thao ở trong chân tiết đấy chẳng dân tới này piên bỏ không ai bay kia tiết nè thầy chỉ phun đây mình toát tên kia nè pre niệm piên chỉ phun đây mình toát tên kia một bò để sát sờ xe tới nè na một cái chuột kia ấy nó sờ xe đã lại nó ngồi chờ đây là pre niệm piên chỉ phun mình toát tên kia đôi cho nó thấy ban chia ở đây giờ sao vạ nó lột đau pre niệm piên hơi á lột lên chuột toát tên kia hơi nè nó pre niệm piên nó chỉ phun đây mình toát tên kia nè nó phun rồi bỏ pre ở đây dễ ấy đó bây giờ nó nông phun rồi bỏ vào thôi chôn nó nghĩa cho luôn cái này nghĩa cho luôn cái này nó nông phun rồi bỏ vào thôi chôn đó bây giờ này biến chỉ phun rồi bỏ pre ở đây dễ cứ chỉ phun lại mình tọt tên cái này cái này chẳng là nông ngày đấy giờ bạn sẽ đạp bì rương giật tray để bạn phơi bòn tốt hay bạn sẽ đạp bì rương ở đây sạch chặt thô năng bây giờ sạch xaนักนองสัจจะบัพเปะนั่งนั่นเองนะปวดบริษัทอ่านสนับปิจารณาสัมตนีบานชนะนะบานปุ่นเลือปัญญากายโยลดังนั้นบานจมราลางเบย์ยังกรอนแต่อ่านให้ตกเจ้าแล้วยังอัดโยมเกิดอัดสัมตนีขึ้นนี่เองนะปัญญาอัดจมราเองนะนะตอนแต่โยมเกิดมาสัมตนีขึ้นนี่จังเต้บานสิกระไดนั่งเจงอัดสิกระไดนั่งเจงเบอร์มันจังเต้อัดนั่นคือยังบางโยมอัดบานเตviệc cọp là không nắng bành nhà nhưng ọt chầm ra ấn tê tiền nên rồi thấy ban bọn sầm đại về rương ca sa cái cha ní nhang vì một ở chặt kha cứ về chia nó vì một nó ở chặt kha đòi ca sa cái cha nó chạy đằng lươn đó tiền à nè trong phần năng cho tiền đó số mạng một tiền đi tiền phần nào cho là không ngày ní cột bò để sạch bàn sẽ đập tới Peru hay đó nàng pre niệm piên nó cứ chỉ phum đây mình to tên kia từ nô chỉ từ mình miền pay là bột bò để sạch tầm rong tới can từ cứ pre niệm piên nó tới ọt miền pay lại bay kia bay bay mai bay bong bay po này thế
แต่tớiคือថាលេងបែកគ្នាអីចឹងណាទេណាលេងមានសេចក្តីសោកហើយណាអញ្ចឹងនៅក្នុងសេចក្តីនៃពធព្រឹកនេះបានជាប្រយោជន៍ប៉ុណ្ណេះហើយយើងនឹងជួបជុំគ្នាពេលក្រោយទៀតទេណាខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំលានិងសូមគោរពលាទាំងសូមពុទ្ធបរិស័ទបាននៅសេចក្តីសុខសេមសានត្រេកអររីករាយនឹងញាតិរបស់ខ្លួនណាសូមឲ្យជាអ្នកមាននៅអាយុវែងរស់នៅបានយូរណាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅធម៌ណាសូមឲ្យយើងទាំងអស់គ្នាជាអ្នកមានចំណែកនៃធម៌នោះរបស់ព្រះដ៏មានពភាកក្នុងកាលដ៏សមគួរទាំងណាចឹងយើងឧទ្ទិសបុណ្យទាំងអស់គ្នាទៅណាយ៉ាងកញ្ចេកុសលង្កម្មង្កាតពេងកិរិយ៉ាងមកាយេនវិចាមនសាតិតិសេសុគតាំងកតាំងយេសត្តាសញ្ញិណោអដ្ឋិយេចសត្តាអសញ្ញិណោកតាំងបញ្ញផលੰណៃហੰសព្ពេភាគីភវន្តុតេយេតាំងកតាំងសវិតិតាំងតិនណੰបញ្ញផលੰមេយាយេចតដ្ឋានជានន្តិទេវាកន្វានិវេទយងសព្ពេលោកម្មហិយេសត្តាជីវន្តាហារហេតុកាមេណញ្ញភោចនំសព្ពេលភន្តុមេចេតសាតិណាខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំលានិងសូមគោរពលាទាំង